ก็ทั้งไงนี้เจ็ดไงตีดับผมใบดับผมใบใครมิถุนาสนามปีพรมาไปบูนปอได้เวลามาผมใบใส่สับตีจบมองดูที่กรงมอร์อันดิบเตกานาก็นับตอนที่สมสับโปรเมียนแต่การเมียนอยากการประมาณทั้งไงกันเอาตอนนี้เราโยงตัวตามปัจจุบันสิสไรบ่สมัญเชิญโลนเนียงสนับปวงมีประจำไงในเมียนเมติกาโดยต่อตือជនបរិស្ថានចាត់ទុកការដែលតុលាការយកវីដេអូឆ្នៃដោយក្រុមអ្នករកលុយតាមអនឡាញទៅដាក់បន្ទុកពួកគេថាជារឿងហួសចិត្តនិងអយុត្តិធម៌សហជីពទាមទារឲ្យក្រសួងការងារជំរុញដល់រោងចក្រស៊ីនឡុនទទួលយកតំណែងសហជីព3នាក់ចូលធ្វើការវិញកម្មករត្អូញត្អែរពីបញ្ហាជីវភាពនិងការរំលោភសិទ្ធិស្របពេលសមាគមធ្វើការរោងចក្រថាការនាំចេញនៅក្នុងវិស័យកាត់ដេរកើនឡើងមន្ត្រីអាវុធហត្ថខេត្តស្ទឹងត្រែងបង្គាប់ឲ្យសកម្មជនការពារព្រៃឈើ3នាក់សុំទោសអាជ្ញាធរនិងម្ចាស់ក្រុមហ៊ុនជាថ្នូរនឹងដកពាក្យប្តឹងរួមនឹងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតចាជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានទាំងនេះពិសាលោកអ្នកនាងជាទីមេត្រីសហជីពទាមទារឲ្យក្រសួងការងារជំរុញទៅដល់ភាគីថៃកែរោងចក្រផលិតកាបូបឈ្មោះថាស៊ីនឡុនឲ្យទទួលយកតំណែងសហជីព3នាក់ចូលធ្វើការវិញការទទួលជាថ្មីនេះដោយសារតែក្រសួងការងារបានចេញលិខិតបញ្ជាឲ្យថៃកែក្រុមហ៊ុនស៊ីនឡុនទទួលយកតំណែងសហជីពទាំង3នាក់ឲ្យចូលធ្វើការវិញតាំងពីខែកក្កដាឆ្នាំ2022ប៉ុន្តែរោងចក្រមិនបានអនុវត្តតាមបទបញ្ជារបស់ក្រសួងទេរហូតមកដល់ពេលនេះចៅលោកហុំចំណើនរីកាអំពីរឿងនេះសហជីពនៅតែបន្តទាមទារឲ្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈជំរុញដល់ថៅកែរោងចក្រផលិតកាបូបស៊ីនឡុនឲ្យទទួលយកតំណែងសហជីព3នាក់ដែលត្រូវបានថៅកែបញ្ឈប់ពីការងារដោយការរើសអើងសហជីពចុងខែមិថុនាឆ្នាំ2022ប្រធានសហព័ន្ធសហជីពឯករាជ្យលោករីសិទ្ធិណែតប្រាប់បទសុអាស៊ីសេរីនៅថ្ងៃទី17ខែមិថុនាថាសហជីពបានដាក់លិខិតស្នើសុំកិច្ចអន្តរាគមន៍ទៅក្រសួងការងារឲ្យជំរុញដល់ថៅកែរោងចក្រស៊ីនឡុនឲ្យទទួលយកតំណែងសហជីព3នាក់ចូលធ្វើការវិញលើកចុងក្រោយកាលពីខែវិច្ឆិកាឆ្នាំ2023ហើយគិតមកទល់ពេលនេះគឺមានរយៈពេល7ខែហើយប៉ុន្តែក្រសួងការងារមិនបានឆ្លើយតបនឹងលិខិតស្នើសុំកិច្ចអន្តរាគមន៍នេះនៅឡើយទេក្រសួងការងារបានបញ្ជាក់យ៉ាងច្បាស់ថាករណីនេះគឺជាករណីរើសអើងសហជីពហើយក្រសួងការងារបានបញ្ជាឲ្យយកមេដឹកនាំសហជីពទាំង3នាក់ចូលធ្វើការវិញប៉ុន្តែអ្វីដែលវិធានការបន្តក្រសួងការងារបានចាត់វិធានការគឺជំរុញឲ្យគិតរបស់ក្រសួងការងារឲ្យមានប្រសិទ្ធភាពក្នុងការអនុវត្តចាប់តាំងពីខែវិច្ឆិកាឆ្នាំ2022រហូតដល់ខែវិច្ឆិកាឆ្នាំ2023សហជីពបានដាក់លិខិតស្នើសុំកិច្ចអន្តរាគមន៍ពីរដ្ឋមន្ត្រីក្រសួងការងារចំនួន4លើករួចមកហើយដើម្បីស្នើសុំឲ្យក្រសួងជួយជំរុញដល់ថៅកែរោងចក្រផលិតកាបូបស៊ីនឡុនឲ្យទទួលយកតំណែងសហជីព3នាក់ចូលធ្វើការវិញការដាក់លិខិតស្នើសុំជាច្រើនលើកនេះធ្វើឡើងក្រោយពីនាយកដ្ឋានវិវាទការងារនៃក្រសួងការងារបានរកឃើញថារោងចក្រស៊ីនឡុនបានរើសអើងសហជីពមូលដ្ឋានដោយបញ្ឈប់ពួកគេពីកន្លែងការងារកាលពីចុងខែមិថុនាឆ្នាំ2022កន្លងទៅនៅថ្ងៃទី4ខែកក្កដាឆ្នាំ2022នាយកដ្ឋានវិវាទការងារក៏បានចេញលិខិតបញ្ជាឲ្យថៅកែរោងចក្រស៊ីនឡុនទទួលយកតំណែងសហជីពចូលធ្វើការងារវិញដោយសងរំលឹកប្រាក់ឈ្នួលគិតចាប់ពីថ្ងៃបញ្ឈប់រហូតដល់ថ្ងៃចូលធ្វើការវិញលុះដល់ថ្ងៃទី1ខែកុម្ភៈឆ្នាំ2023នាយកដ្ឋានវិវាទការងារបានចេញលិខិតផាកពិន័យរោងចក្រស៊ីនឡុនដោយសាររោងចក្រមួយនេះមិនអនុវត្តតាមច្បាប់ស្ដីពីការងារមាត្រា382ត្រូវផ្ដន់ទាទោសជាប្រាក់ពី120ថ្ងៃទៅ360ថ្ងៃនៃប្រាក់ឈ្នួលយោគយល់ប្រចាំថ្ងៃឬត្រូវផ្ដន់ទាទោសដាក់ពន្ធនាគារពី1ខែដល់1ឆ្នាំចំពោះជនណាដែលជំទាស់ឬប៉ុនប៉ងជំទាស់នឹងការអនុវត្តតាមមុខងារឬការប្រើប្រាស់អំណាចដែលប្រគល់ឲ្យអធិការការងារឬអភិបាលការងារព្រមទាំងអធិការទេបការងារវិទ្យុអាស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកកតាអន
ដើម្បីសុំការឆ្លើយតបសំណើនេះបាននៅឡើយទេនៅថ្ងៃទី17ខែមិថុនាប្រធានសហព័ន្ធសហជីពឯករាជ្យលោកវីសិទ្ធិណេតលើកឡើងថាក្រសួងការងារគួរពន្យល់នីតិវិធីដោះស្រាយវិវាទការងារនៅរោងចក្រមួយនេះនិងជំរុញដល់មន្ត្រីពាក់ព័ន្ធឲ្យអនុវត្តលិខិតរបស់ខ្លួនប្រកបដោយប្រសិទ្ធភាពចុងក្រោយដូចខ្ញុំចង់សង្កេតថាស្នើក្រសួងជួយជំរុញឬក៏ពន្យល់នីតិវិធីនឹងដើម្បីឲ្យកម្មករអាចអនុវត្តសិទ្ធិរបស់ខ្លួនជាពិសេសទទួលបានការគោរពសិទ្ធិពីសំណាក់នយោជកដែលមិនព្រមគ្រប់ច្បាប់នៃប្រទេសកម្ពុជាក្រៅពីរោងចក្រស៊ីនឡនមិនអនុវត្តតាមលិខិតបទដ្ឋានគតិយុត្តរបស់ក្រសួងការងារហើយនោះរោងចក្រក៏បានប្តឹងតំណាងសហជីព3នាក់រួមមានលោកស្រីបូរ៉ាត់លោកស្រីនាងនិងលោកមួនសមុកទៅកាន់សាលាដំបងខេត្តកំពង់ស្ពឺថែមទៀតហើយកាលពីចុងឆ្នាំ2023សាលាដំបងខេត្តកំពង់ស្ពឺបានចេញនីតិការកោះហៅពួកគេទាំង3នាក់ឲ្យចូលបំភ្លឺនៅសាលាដំបងខេត្តនេះពីបទលក្ខណ្ឌអតិភិបនិងការញុះញង់ឲ្យប្រព្រឹត្តបទអក្រិតជាអាតតាមបណ្ដឹងរបស់ភាគីរោងចក្រពាក់ព័ន្ធនឹងការតវ៉ារបស់កម្មកររោងចក្រមួយនេះដែលទាមទារឲ្យរោងចក្រទទួលតំណែងរបស់ពួកគេចូលធ្វើការវិញក៏ប៉ុន្តែលោកស្រីបូរ៉ាត់ធ្លាប់បញ្ជាក់ប្រាប់វត្ថុអាស៊ីសេរីថាលោកស្រីនិងមន្ត្រីសហជីព2នាក់ផ្សេងទៀតមិនបានញុះញង់ឲ្យកម្មករចេញតវ៉ាទេពលគឺកម្មករចេញតវ៉ាដោយខ្លួនឯងក្រោយពីថៅកែរោងចក្របញ្ឈប់តំណែងរបស់ពួកគេដោយសារការរើសអើងសហជីពរោងចក្រស៊ីនឡនមានទីតាំងស្ថិតនៅឃុំពេជ្រមុនីស្រុកកងពិសីខេត្តកំពង់ស្ពឺនិងមានកម្មករប្រមាណ500នាក់កំពុងធ្វើការរោងចក្រមួយនេះជារោងចក្រផលិតកាបូបឲ្យក្រុមហ៊ុនបញ្ជាទិញ McClaverment ទោះជាយ៉ាងណាសហជីពនៅតែស្នើឲ្យក្រសួងការងារឲ្យពន្យល់នីតិវិធីដោះស្រាយវិវាទការងារនៅរោងចក្រផលិតកាបូបស៊ីនឡនដើម្បីឲ្យតំណាងសហជីពទាំង3នាក់បានចូលធ្វើការវិញនិងកាត់បន្ថយផលប៉ះពាល់ផ្នែកជីវភាពរបស់ពួកគេខ្ញុំបាទហុំចម្រើនវុទ្ធុអាស៊ីសេរីពីរដ្ឋធានី Washington នឹងកំហុសនៅលើរោងចក្របងរហូតដល់ក្រសួងការងារបានបង្ខំឲ្យឲ្យការងារនៅសហជីពកម្មករ3នាក់ចូលធ្វើការវិញហើយមិនព្រមបែរជាប្តឹងទៅវិញអញ្ចឹងក៏ក្រសួងការងារក៏ស្គងខាងតុលាការគុំកាត់ក្តីគុំលពោយកចិត្តទុកដាក់គឺបង្ខំតុលាការសាលាដំបងត្រូវបង្ខំត្រូវតែបង្ខំនៅរោងចក្រនេះឲ្យអនុវត្តច្បាប់សម្រាប់ច្បាប់ការងារគឺឲ្យសហជីពកម្មករ3នាក់ចូលធ្វើការវិញអត់មានកាន់ស្គីថាមិនទៀតទេគឺកំហុសនៅលើរោងចក្រដដែលទេទៅដាក់ទណ្ឌកម្មដល់រោងចក្រនឹងបំពុំធ្វើតាមអត់ពេលទុកយូរចឹងទេទៅដាក់ទណ្ឌកម្មដល់រោងចក្របើមិនព្រមផ្ដល់ការងារដល់សហជីពទាំង3នាក់ចូលធ្វើការវិញអានឹងមានតែប៉ុណ្្នឹងទេទៅតែគោរពច្បាប់បើមិនគោរពច្បាប់ទេទៅដាក់ទណ្ឌកម្មដល់រោងចក្រទាំងតែម្ដងពោះនឹងមួយលើតទៅទៀតលោកនាយកកញ្ញាប្រិយមិត្តអ្នកស្ដាប់ពីឈូអាស៊ីសេរីទាំងអស់ជាទីមេត្រីចាប់ព័ត៌មានជាបន្តទៅទៀតនេះតកតងទៅនឹងបញ្ហាជីវភាពរបស់កម្មករនៅពេលដែលភាគីថៅកែរោងចក្រថាការនាំចេញនៅក្នុងវិស័យកាត់ដេរកើនឡើងកម្មករត្អូញត្អែរពីជីវភាពថាកាន់តែលំបាកចំណាយស្ថានភាពការងារនិងការរំលោភសិទ្ធិនៅកន្លែងការងារក៏នៅតែយ៉ាប់យ៉ឺនស្របពេលដែលថៅកែអះអាងថាការបញ្ជាទិញនិងការនាំចេញនៅក្នុងវិស័យកាត់ដេរកើនឡើងជាង 20% នៅរយៈពេល5ខែដើមឆ្នាំ2024សហជីពឯករាជ្យនិងកម្មករជំរុញដល់រដ្ឋាភិបាលនិងថៅកែឲ្យដំឡើងប្រាក់ឈ្នួលដល់កម្មករបញ្ចុះតម្លៃទំនិញគ្រប់មុខនៅលើទីផ្សារនិងគោរពសិទ្ធិការងារចាសសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកច័ន្ទដារ៉ូអំពីរឿងនេះក្រុមកម្មករលើកឡើងថាប្រសិនបើស្ថានភាពនៃការនាំចេញផលិតផលក្នុងវិស័យវាជនភ័ណ្ឌកាត់ដេរផលិតស្បែកជើងនិងផលិតផលធ្វើដំណើរការឡើងនោះថៅកែត្រូវគិតគូរអំពីសុខទុក្ខជាពិសេសត្រូវគោរពសិទ្ធិកម្មករនៅកន្លែងការងារព្រមទាំងដំឡើងប្រាក់ខែគូលឲ្យកម្មកររស់នៅសមរម្យផងកម្មកររោងចក្រកាត់ដេរ WND Cambodia លោកសឿងប្រុសប្រវត្តិអាស៊ីស្រីនៅថ្ងៃទី17ខែមិថុនាថាការនាំទំនិញទៅលក់នៅទីផ្សារខាងក្រៅការឡើងផ្ដល់ប្រាក់ចំណេញដល់ថៅកែចំណែកកម្មករវិញរស់នៅលំបាកលំបិនដោយសារប្រាក់ឈ្នួលទាបការចំណាយការឡើងដូចជាទំនិញនៅលើទីផ្សារឡើងថ្លៃជាដើម
មិនតែប៉ុណ្ណោះលោកឲ្យដឹងថាកម្មករត្រូវថកែដាក់បន្ទុកឲ្យធ្វើការច្រើនជាងពេលមុនហើយអ្នកខ្លះត្រូវរងការគំរាមកំហែងឬប្រឈមនឹងការបញ្ឈប់ពីការងារជាដើមចំនួនផលិតផលឬការនាំទៅឬការឡើងមិនទៅជាភាពស្ថិតស្ថេរនេះប៉ុន្តែកម្មករដែលនៅក្នុងរោងចក្រហ្នឹងគាត់ទៅនៅនៅមានការជួបប្រកបការបាត់ទឹកប្រតិភូកម្លាំងទៅថាជាអត់សមោភាពគ្នារវាងសម្រាប់ពលកម្មកម្មករនឹងការតាមផលិតផលឬព្រោះឯផលិតផលទៅការឡើងប៉ុន្តែក៏ព័ន្ធវិស័យស្រ័យជាបកម្មករឬអត្ថប្រយោជន៍កម្មករហើយប្រឆាំងខ្លួនហ្នឹងគាត់ស្រដៀងគ្នានេះដែរកម្មការនីធ្វើការរោងចក្រកាត់ដេរនៅសង្កាត់ទឹកថ្លារាជធានីភ្នំពេញលោកស្រីចិនសារ៉េតរៀបរាប់ថាកម្មករខិតខំធ្វើការឲ្យថកែទទួលបានប្រាក់ចំណេញជារៀងរាល់ឆ្នាំតែកម្មករទទួលប្រាក់ឈ្នួលតែ204ដុល្លារក្នុងមួយខែដោយមិនអាចទ្រទ្រង់ជីវភាពរស់នៅឲ្យបានសមរម្យនោះទេលោកស្រីស្នើដល់រដ្ឋាភិបាលនឹងថកែជួយដំឡើងប្រាក់ខែដល់កម្មកររោងចក្រឲ្យបានសមរម្យជាងសពថ្ងៃដើម្បីជួយសម្រួលដល់ជីវភាពគ្រួសាររបស់កម្មករហើយចង់សំណូមពរឲ្យថ្នាក់ដឹកនាំរាល់ថ្ងៃនេះគឺឲ្យគាត់ចូលចិត្តទុកដាក់ស្វែងស្គាល់ពីជាបរិបទនៃកម្មករតែថាក្នុងឥឡូវមានទុកកង្វល់ជួយបរំអត់ការងារធ្វើអញ្ចឹងឲ្យគាត់ស្មើពេញចំណុចអញ្ចឹងហើយទៅទៀតទៀតទៅបាច់និយាយដល់មកទៅចាក់តងនឹងក្រសួងការងារហ្នឹងឲ្យគាត់ស្មើទុកទុកតោរបស់កម្មកតាតាត្អូនស្អែទុកលំបាកហើយបញ្ញាបញ្ញាដល់ពេលចេញមកមុនខ្ញុំមានការជួយបរំអញ្ចឹងថាបាត់មុខចិត្តអត់ស្រ័យរីករាយអញ្ចឹងទៅគឺអត់ស្រស់ស្រាយគឺទៅជាឈឺចិត្តឡើងប្រតិកម្មនេះបន្ទាប់ពីប្រធានសមាគមអ្នកវិនិយោគកម្ពុជាអ្នកអង្គការលីខុនថៃប្រាប់សារព័ត៌មានក្នុងស្រុកថាការនាំចេញនិងការបញ្ជាទិញផលិតផលកាត់ដេរសម្លៀកបំពាក់ស្បែកជើងនិងផលិតផលធ្វើដំណើរនៅឆ្នាំ2024បានកើនឡើងក្នុងនោះការនាំចេញស្បែកជើងនិងផលិតផលធ្វើដំណើរនៅរយៈពេល5ខែឆ្នាំ2024បានកើនឡើងជាង 25% ធៀបនឹងឆ្នាំ2023ចំណែកការនាំចេញសម្លៀកបំពាក់បានកើនឡើងប្រមាណ 23% ប្រភពដដែលបញ្ជាក់ថាការកើនឡើងនេះដោយសារកម្ពុជាមានស្ថិរភាពនយោបាយនិងមានសន្តិភាពពេញលេញវុទ្ធុអាស៊ីសរីមិនអាចតាក់ទងអ្នកនាំពាក្យក្រសួងការងារលោកកតាអឿនដើម្បីសាកសួរជំវិញរឿងនេះបានទេនៅថ្ងៃទី17ខែមិថុនាជំវិញរឿងនេះប្រធានសម្ព័ន្ធសហជីពកម្ពុជាលោកស្រីយ៉ាងសុភ័ណ្ឌសង្កេតឃើញថាថ្មីត្បិតថកែនាំចេញទំនិញតាមការគ្រោងទុកតែកម្មករនៅតែទទួលបានប្រាក់ឈ្នួលតិចតួចដោយធ្វើការលើសលទ្ធភាពខាត់បង់ផលប្រយោជន៍ផ្សេងផ្សេងរួមទាំងការរំលោភសិទ្ធិនៅកន្លែងការងារលោកស្រីមើលឃើញថាបញ្ហានេះបានទុកឲ្យកម្មករប្រឈមនឹងការលំបាកជាច្រើនដោយសារតែចំណូលដែលរកបានពុំអាចផ្គត់ផ្គង់តម្រូវការនៅក្នុងគ្រួសារឲ្យបានគ្រប់គ្រាន់អ្នកស្រីយល់ថាប្រសិនបើស្ថានភាពនាំចេញក្នុងវិស័យកាត់ដេរមានស្ថានភាពល្អប្រសើរដូច្នេះលទ្ធផលនេះនឹងក្លាយទៅជាហេតុផលសម្រាប់ជំរុញឲ្យរដ្ឋាភិបាលនិងថកែរោងចក្រដំឡើងប្រាក់ឈ្នួលគួរសម្រាប់ឆ្នាំ2025នាពេលខាងមុខដើម្បីសម្រាប់បន្ទុកកម្មករបសំណានយោជុឬរដ្ឋាភិបាលទទួលស្គាល់ថាកំណើននៅក្នុងការនាំចេញនៅក្នុងឆមាសឬក៏ពេញមាសចុងក្រោយនេះវាមានការកើនឡើងខ្ញុំគិតថាទី1វាជាការរួមចំណែកសំខាន់ពីដែលយើងទៅចេះគ្នាអំពីឈ្មោះរបស់កម្មករយោជិតពួកយើងចាប់ដើមក្នុងការទៅចេះគ្នាក្នុងខែ7ខែ8នេះហើយអញ្ចឹងអញ្ចឹងនៅពេលខាងមុខហ្នឹងខ្ញុំសង្ឃឹមថារដ្ឋាភិបាលនឹងទទួលស្គាល់ចំណុចហ្នឹងហើយបន្តមកនឹងកំណើនពីឈ្មោះរបស់កម្មករយោជិតទៅតាមអ្វីដែលសហជីពបានលើកជាសំណើសំណូមពរទៅកាន់រដ្ឋាភិបាលក្នុងការដំណើរការឈ្មោះក្នុងឆ្នាំ2025ខាងមុខនឹងជួនកម្មករយោជិតអញ្ចឹងណាការចរចាប្រាក់ឈ្នួលដល់កម្មករនិយោជិតក្នុងវិស័យឧស្សាហកម្មវាជាអ្នកផាន់កាត់ដេរផលិតស្បែកជើងនិងផលិតផលធ្វើដំណើរជារៀងរាល់ឆ្នាំសហជីពតែងតែទាមទារដំឡើងច្រើនជាងបច្ចុប្បន្នតែភិគីរដ្ឋាភិបាលនិងថកែរោងចក្រថាមិនអាចដំឡើងបានច្រើនឡើយជាក់ស្ដែងកាលពីចុងឆ្នាំ2023ក្រសួងការងារនិងក្រមនយោជកឬថកែចរចាសម្រាប់ដំឡើងប្រាក់ឈ្នួលគោលសម្រាប់កម្មករក្នុងឆ្នាំ2024ត្រឹមតែ204ដុល្លារក្នុងមួយខែប៉ុន្តែកម្មករចាត់ទុកការដំឡើងប្រាក់ឈ្នួលនេះមិនសមស្របដើម្បីឲ្យពួកគេមានជីវភាពប្រសើរសម្រាប់ដោះស្រាយបញ្ហាជីវភាពប្រចាំថ្ងៃបានទេខ្ញុំបាទចន្ទរោវិទ្យុអាស៊ីសេរីអូបើការបញ្ជាទិញទៅឡើងចំនួន
chiêng 20% ដូច្នេះក្រសួងកាងារមិនបាច់ចាំពជាពលរដ្ឋទៀមទាទេទៅបន្តតម្លើងខ្លួនឯងតម្លើងបំឡើងទៅប្រាប់ពួកក្រុមហ៊ុនឲ្យតម្លើងប្រទេសបណ្ដោះហ្នឹងទៅបញ្ជាសំហេតុសំផលហ្មងពួកទៅទៅតម្លើងពួកក្នុងបើថារោងចក្រចំណេញច្រើនបែកស្រួលទៅតម្លើងដែរហ្នឹងសំហេតុសំផលទៅដូចជាក្រសួងការងារទៅទៅបង្ខំឲ្យក្រុមហ៊ុននឹងដំឡើងថ្លៃពោដំឡើងថ្លៃມັນបាច់ចាំសហជីពនឹងកម្មកសហជីពនឹងទឿនទេថាខ្លួនឯងទៅដំឡើងទៅមើលការខុសត្រូវទៅថាគួរដំឡើងទៅដំឡើងយ៉ាងម៉ងបើថាបើរោងចក្រចំណេញច្រើនពេលកម្មសហជីពកម្មកប្រាក់ខែទៅដដែលក៏អត់មានសមត្ថភាពក្រសួងការងារនឹងធ្វើការត្រឹមត្រូវទេព្រោះនឹងគួរក្រសួងការងារនឹងតម្លើងមកឲ្យបញ្ជាទៅក្រុមហ៊ុនឲ្យតម្លើងមកព្រោះនឹងមិនបាច់ចាំកម្មករទៀមទាទេគឺទៅតម្លើងព្រោះទៅស្ដាប់តទៀតListening to Radio Free Asia. The following program is in Khmer. An lang dok patisat ni keu banhang pi ka reuh aeng mok leu kanapak prachang ning chi ka samraich ptuy pi ko ka chbab. Chmuay ratthapiba taeng tae oy pora songkom civil reuh kanapak niyobai nia krob chbab aoy keu krob chbab hai jeung thveu te tam chbab nitae vithi chbab bae chi man aninyat te veng.អញ្ចឹងខ្ញុំសូមភាពត្រឹមត្រូវមួយបើច្បាប់ហើយមានការគោរពគឺគោរពទាំងអស់គ្នាតែមិនបាច់ជារើសអើងតែគណៈបកនយោបាយនេះបានធ្វើបានគណៈបកនយោបាយរបស់បានធ្វើបានជុំវិញរឿងនេះរដ្ឋបាលរាជធានីភ្នំពេញកាលពីថ្ងៃទី10ខែមិថុនាដែលបានបដិសេធសំណើគណៈបកកម្លាំងជាតិនេះដោយសំអាងលើហេតុផលជាច្រើនមិនអោយគណៈបកតវ៉ាក្នុងទីសាធារណៈក្នុងនោះដោយសំអាងថាមានលិខិតទទួលស្គាល់កំហុសរបស់លោកស៊ុនចន្ទធីជូនរដ្ឋាភិបាលដែលវាហាក់ផ្ទុយពីជំហររបស់គណៈបកដែលនៅតែបន្តស្នើសុំតវ៉ាឲ្យដោះលែងទោះបីជាយ៉ាងណាគណៈបកកម្លាំងជាតិចាត់ទុកលិខិតរបស់លោកស៊ុនចន្ទធីថាជាលិខិតផ្ទាល់ខ្លួនដាច់បាយដោយសារតែពួកគាត់ក្នុងសំណុំរឿងប៉ះពាល់សិទ្ធិបុគ្គលរងថារត់ទៅមើលសំហេតុសំផលឲ្យមិនទៅធ្វើអញ្ចឹងអឺបាច់គឺសាជីកម្មកតាមទីទេគឺអត់មានវិចារណញ្ញាណរបស់ក្រសួងគ្រប់គ្រងទៅលើកម្មកទៅលើសាជីពោះអានោះត្រឹមត្រូវទៅតាមច្បាប់ទំឡើងមិនទំឡើងបែបម៉េចគឺនៅលើក្រសួងកាងារហ្នឹងមកថានាំចេញច្រើនរោងចក្រចំណេញច្រើនទៅទៅបង្កើនតម្លៃតទៀតមិនបាច់ទៅស្នើក្រុមហ៊ុនហ្នឹងទៀតទេហើយទៅតํานាងអញ្ញាធរខ្មែរហ្នឹងតម្លើងដោយស្វ័យប្រវត្តិមកហើយបញ្ជាទៅក្រុមហ៊ុនហ្នឹងតํานាងមិនទៅសួរយោបល់អីទេហ្នឹងតាមច្បាប់មែនទេគឺធ្វើយ៉ាងពួកប្រទេសទាំងអស់ពួកគាត់ថានឹងចំណេញកាន់ច្រើនហើយទៅតํานាងឲ្យសហជីពឬជាកម្មករធ្វើការឲ្យតํานាងតទៅទៀតព្រោះហ្នឹងជាការសំហេតុសំផលព្រោះទៅស្ដាប់តទៀតតាមបណ្ដឹងរបស់ឈ្មួញឈើម្នាក់សហគមន៍អះអាងថាអ្នកបណ្ដឹងពួកគេជាឈ្មួញដែលឈូសឆាយព្រៃអភិរក្សទំហំជាង 3,000 ហិកតាធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនបាទលោកសេកបណ្ឌិតរៀបការព័ត៌មាននេះប្រធានសហគមន៍អេកូទេសចរធម្មជាតិភ្នំចម្រុកសัตว์លោកម៉ឹងរដ្ឋានិងអនុប្រធានសហគមន៍ម្នាក់ទៀតលោកវងកែនបានបង្ហាញខ្លួនឆ្លើយបំភ្លឺរួចហើយក្នុងអង្គភាពកងរាជវុធហាត់ខេត្តស្ទឹងត្រែងនៅព្រឹកថ្ងៃទី13ខែមិថុនាពួកគាត់ត្រូវគេប្តឹងពាក់ព័ន្ធនឹងសំណុំរឿងប៉ះពាល់ដល់សិទ្ធិបុគ្គលក្រោមពាក្យបណ្តឹងរបស់ម្ចាស់ក្រុមហ៊ុនថ្មម៉ាបលំតីគឺអ្នកស្រីកែកុលសោភាដែលមានរឿងអាស្រូវកាប់បំផ្លាញព្រៃឈើទ្រង់ទ្រាយធំក្នុងតំបន់ព្រៃអភិរក្សខុសច្បាប់ប្រធានសហគមន៍លោកម៉ឹងរដ្ឋាប្រាប់បទសុអសីស្រីនៅថ្ងៃទី13មិថុនាថាលោកមិនបានប្រព្រឹត្តកំហុសដោយការចោទប្រកាន់នោះទេ
ព្រោះភារកិច្ចរបស់លោកជាប្រធានសហគមន៍ដែលពលរដ្ឋក្នុងឃុំសំអាងបោះឆ្នោតឲ្យដើម្បីការពារធនធានធម្មជាតិឲ្យគង់វង្សលោកបញ្ជាក់ថាទីតាំងដីព្រៃសហគមន៍ដែលម្ចាស់ក្រុមហ៊ុនលំមតីគឺអ្នកស្រីកែកុលសភាកាយក្រវ៉ាត់និងឈូឆាយគ្រប់គ្រងជាកម្មសិទ្ធិនោះមានទំហំជាង 3,000 ហិកតាដើម្បីធ្វើប្លង់កម្មសិទ្ធិឯកជនប៉ះចំដីព្រៃសហគមន៍ដែនជម្រកសត្វស្ទើរតែទាំងស្រុងបង្កឲ្យប៉ះពាល់ដល់ប្រាក់ចំណូលរបស់សហគមន៍និងកន្លែងតាក់ទាញភ្ញៀវទេសចរគេក៏គេចោទប្រកាន់ថាយើងរំលោភលើដីកម្មសិទ្ធិរបស់គេអញ្ចឹងណាដីឡែកដីសហគមន៍របស់យើងវាមានប្លង់យើងរក្សាយូរមកហើយតែគេមានប្លង់គេបាត់បង្ហាញជាសាធារណៈសម្រាប់ឲ្យសហគមន៍ដឹងដោយសហគមន៍ធម្មតាទូនទីសហគមន៍គឺយើងទទួលកិច្ចព្រមព្រៀងវាជាមួយនឹងរដ្ឋបាលរាជធានីបានប្រកាសពីក្រសួងកសិកម្មយើងដើរល្បាតទៅតាមព្រំនៅអ្វីដែលបានកំណត់ហ្នឹងឯងគេទៅមានទំនាស់ហ្នឹងអាដី3064ហិកតាហ្នឹងទេរីឯប្រជាសហគមន៍ម្នាក់ទៀតរស់នៅស្រុកថ្លាបរិវត្តលោកអុកម៉ៅដែលនឹងត្រូវតែឆ្លើយបំភ្លឺនៅអង្គភាពកងរាជវុធហັດខេត្តស្ទឹងត្រែងនៅថ្ងៃទី15ខែមិថុនាខាងមុខកំពុងព្រួយបារម្ភពីសវត្ថិភាពផ្ទាល់ខ្លួននិងក្រុមគ្រួសារសកម្មជនការពារព្រៃឈើលោកអុកម៉ៅប្រាប់បសុអសីស្រីថាលោកនឹងចូលខ្លួនឆ្លើយបំភ្លឺនៅចំពោះមុខមន្ត្រីកងរាជវុធហັດព្រោះសកម្មភាពរបស់លោកដើម្បីការពារធនធានធម្មជាតិជាប្រយោជន៍ជាតិនិងកូនខ្មែរចំនួនក្រោយលោកប្រកាសចំហថានឹងបដូរជីវិតដើម្បីការពារប្រិយឈើកេរដូនតាស្របតាមគោលនយោបាយរបស់រដ្ឋាភិបាលខ្ញុំធ្វើនេះដើម្បីប្រជាពលរដ្ឋខ្មែរដើម្បីប្រិយឈើធនធានធម្មជាតិដើម្បីក្មេងសកលក្រោយខ្ញុំនឹងតស៊ូទោះបីខ្ញុំស្លាប់ក៏ខ្ញុំបាត់ផ្នែកចិត្តដែរបាទមិនមែនដើម្បីធ្វើយកបុគ្គលរបស់ខ្ញុំទេហើយប្រមុខរដ្ឋាភិបាលគាត់ប្រកាសថាឲ្យប្រជាពលរដ្ឋការពារធនធានធម្មជាតិបែរជាខ្ញុំការពារឲ្យបើសិនតែខ្ញុំមានទោសមានបីខ្ញុំក៏ទទួលយកដែរសកម្មជនការពារប្រិយឈើរូបនេះក៏កំពុងជាប់បណ្ដឹងនៅតុលាការ3សំណុំរឿងមកហើយក្រោយពាក្យបណ្ដឹងរបស់មន្ត្រីបរិស្ថានខេត្តស្ទឹងត្រែងដោយសារតែសកម្មភាពការពារធនធានធម្មជាតិនិងប្រិយឡង់កាលពីថ្ងៃទី10ខែមិថុនាមន្ត្រីកងរាជវុធហັດខេត្តស្ទឹងត្រែងលោកជើវចម្រើនបានចេញដីកាកោះហៅប្រជាសហគមន៍ការពារប្រិយឈើ3នាក់គឺលោកមឹងរដ្ឋាលោកវងកែននិងលោកអុកម៉ៅឲ្យបង្ហាញខ្លួនឆ្លើយបំភ្លឺម្នាក់ម្ដងនៅអង្គភាពកងរាជវុធហັດខេត្តស្ទឹងត្រែងនៅថ្ងៃទី13ខែមិថុនា2នាក់និងម្នាក់ទៀតត្រូវឆ្លើយបំភ្លឺនៅថ្ងៃទី15ខែមិថុនាក្នុងសំណុំរឿងក្រមព្រហ្មទណ្ឌដោយចោទពីបទប៉ះពាល់ដល់សិទ្ធិខាងរូបភាពនៃបុគ្គលតាមពាក្យបណ្ដឹងរបស់អ្នកស្រីកែកុលសោភាម្ចាស់ក្រុមហ៊ុនថ្មម៉ាបលំមតីវត្តសុអសីស្រីនៅពុំទាន់អាចតាក់ទងសុំការបំភ្លឺអំពីរឿងនេះពីមន្ត្រីកងរាជវុធហັດខេត្តស្ទឹងត្រែងលោកជើវចម្រើនបានឡើយទេនៅថ្ងៃទី13មិថុនារីឯអ្នកស្រីកែកុលសោភាម្ចាស់ក្រុមហ៊ុនថ្មម៉ាបលំមតីក៏មិនទាន់អាចតាក់ទងសុំការអធិប្បាយបានដែរនៅថ្ងៃដដែលនេះជុំវិញរឿងនេះនាយកប្រតិបត្តិអង្គការពលរដ្ឋខ្មែរលោកប៉ឹកសុភ័ណ្ឌយល់ថាវាជារឿងអយុត្តិធម៌សម្រាប់ពលរដ្ឋដែលមានឆន្ទៈការពារប្រិយឈើជាប្រយោជន៍ជាតិបែរជារងបណ្ដឹងពីអ្នកមានអំណាចដើម្បីគម្រាមកំហែងបំបាក់ស្មារតីតាមរយៈអាជ្ញាធរមានសមត្ថកិច្ចនិងតុលាការគាត់ជាអ្នកការពារនិងអ្នករាយការណ៍ទាំងអស់នោះត្រូវបានគេប្តឹងពួកគាត់អានេះវារងសម្ពាធនិងអយុត្តិធម៌សម្រាប់ពួកគាត់មើលទៅវាហាក់ដូចជាសង្គមមួយនេះវាអត់មានយុត្តិធម៌សម្រាប់អ្នកដែលមានឆន្ទៈការពារប្រិយឈើការពារបរិស្ថានខន្ធានធម្មជាតិណាបាទលិខិតដែលវត្តសុអសីសេរីទទួលបានឲ្យដឹងថាមានឈ្មោះម្នាក់ដែលហាងថាជាតំណាងឲ្យពលរដ្ឋ10គ្រួសាររស់នៅរាជធានីភ្នំពេញឈ្មោះកែកុលសោភាជាម្ចាស់ក្រុមហ៊ុនថ្មម៉ាបលំមតីបានស្នើសុំអភិបាលខេត្តស្ទឹងត្រែងលោកស្វាយសំអៀងឈូឆាយដីព្រៃសហគមន៍ភ្នំចម្រោកសัตว์ទំហំជាង 3,000 ហិកតាដើម្បីធ្វើជាកម្មសិទ្ធិឯកជនស្ថិតនៅក្នុងភូមិឆ្វាំងឃុំសំអាងស្រុកថ្លាបរិវ័នក្នុងលិខិតនោះមានហត្ថលេខាអភិបាលខេត្តស្ទឹងត្រែងចុះថ្ងៃទី13ខែកក្កដាឆ្នាំ2023ដោយលោកស្វាយសំអៀងសរសេរថាបានឃើញជូនដល់សមត្ថកិច្ចនិងអាជ្ញាធរពាក់ព័ន្ធពិនិត្យនិងសម្រួលតាមនីតិវិធីសហគមន៍បន្ថែមថាអាជ្ញាធរខេត្តស្ទឹងត្រែងបានអនុញ្ញាតឲ្យក្រុមឈ្មួញឈូឆាយនិងកាយក្រវ៉ាត់ដីព្រៃអភិរក្សជាង 3,000 ហិកតាដើម្បីធ្វើជាកម្មសិទ្ធិឯកជនប៉ះចំដីព្រៃអភិរក្សដែលគ្រប់គ្រងដោយមន្ត្រីរដ្ឋបាលព្រៃឈើនៃក្រសួងកសិកម្ម
ជាមួយគ្នានេះដែរសកម្មភាពហុំព័ទ្ធយកដីព្រៃសហគមន៍ធ្វើជាប្រយោជន៍បុគ្គលដ៏ធំមួយនេះនៅមិនទាន់ឃើញមានលិខិតអនុប្រយោគពីប្រមុខរដ្ឋាភិបាលនៅឡើយទេរីឯអាជ្ញាធរបានព្យាយាមលាក់បាំងបញ្ហានេះមិនផ្សព្វផ្សាយជាសាធារណៈជាច្រើនខែមកហើយខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនឯកសារគុំហើយក្រុមហ៊ុនវិជុឆាយយកនឹងអាជ្ញាធរខ្មែរទៅរឹតបន្តឹងអំពីទឹកដីដែលបរដ្ឋក្រុមហ៊ុនវិជុឆាយយកជាដីឯកជនហ្នឹងគួរតែធ្វើការពារទឹកដីដែលត្រូវរក្សាទុកហើយគួរពួកដីរដ្ឋអត់មានអនុញ្ញាតឲ្យជាសុខឆាយយកអាហ្នឹងពលរដ្ឋអញ្ញាធរខ្មែរទៅទៅការពារប្រជាពលរដ្ឋដោយការពារទឹកដីដែលគ្រប់ត្រូវក្រុមហ៊ុនសុខឆាយយកនេះជាដាច់ខាតពលអត់ត្រូវការជើងក្រុមហ៊ុនឬអ្នកប្រព្រឹត្តខុសទេពលទៅដាក់ទណ្ឌកម្មពលពលធ្វើតាមអញ្ញាធរខ្មែរទៅនឹងឈូដៃសហគមន៍យកអានឹងទៅដាក់ទណ្ឌកម្មដល់មានទណ្ឌកម្មបានរៀងចាលព្រោះបើអត់មានទណ្ឌកម្មធ្វើធូធូនោះពួកចង់បានចង់ធ្វើបានធ្វើមានដីហ្នឹងគឺអត់ឈប់ទេព្រោះទៅនៅឲ្យទៅមានទណ្ឌកម្មដើម្បីឲ្យនៅទៅជួដីសហគមន៍រອບជាងរອບពាន់ហិតាហ្នឹងឲ្យឈប់មកវិញព្រោះហ្នឹងនាងជាទីមេត្រីដំណើរលើលិខិតចេញចូលក្នុងពន្ធនាគារសហការជាមួយក្រុមការងារថ្មីមួយដែលមានជំនាញខាងបំផ្លាញកម្លាំងគណៈបកប្រឆាំងនៅតាមមូលដ្ឋានដើម្បីកុំឲ្យពួកគេមានលទ្ធភាពកសាងកម្លាំងសម្រាប់ចូលរួមការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2027ការបំផ្លាញនេះដោយលោកហ៊ុនសែនបញ្ជាឲ្យក្រុមមនុស្សរបស់លោកត្រូវអូសទាញកម្លាំងគណៈបកប្រឆាំងនោះដើម្បីយកមកគ្រប់គ្រងនិងប្រើប្រាស់តាមរយៈការផ្ដល់តំណែងទូនីតិដល់ពួកគេជុំវិញរឿងនេះអគ្គលេខាធិការគណៈបកភ្លើងទៀនលោកលីសុធិរយុទ្ធប្រាប់វិទ្យុអស៊ីសេរីនៅថ្ងៃទី15ខែមិថុនាថាក្រោយពីមានសារសម្លេងរបស់ប្រធានព្រឹទ្ធសភាលោកហ៊ុនសែនគឺមានសកម្មជនមួយចំនួនបានចាក់ចេញពីគណៈបកភ្លើងទៀនទៅចូលរួមជីវភាពនយោបាយជាមួយគណៈបកកណ្ដាលអំណាចលោកស្នាទៅគណៈបកកណ្ដាលអំណាចទម្លាក់ចោលនៅវប្បធម៌ប្រឆាំងនិងបំផ្លាញដៃគូប្រជែងហើយងាកមកអនុវត្តតាមគោលការណ៍ប្រជាធិបតេយ្យដូចមានចែងនៅក្នុងរដ្ឋធម្មនុញ្ញវិញថាការចូលរួមឬការចាក់ចេញពីគណៈបកនយោបាយគឺជាការស្ម័គ្រចិត្តការចូលរួមក្នុងនយោបាយការចាក់ចេញពីនយោបាយគឺជាការស្ម័គ្រចិត្តចេញពីចិត្តចេញពីបេះដូងប៉ុន្តែវាចម្លែកវាគប់សំនឹងការលេចចេញនៅសារសម្លេងរបស់អ្នកនយោបាយព្រៀមព្រៀមហ្នឹងណាចំណាយទីប្រឹក្សាគណៈបកកម្លាំងជាតិលោករងឈុនលើកឡើងថាសារសម្លេងរបស់លោកហ៊ុនសែននេះធ្វើឲ្យប៉ះពាល់ដល់សតិអារម្មណ៍សកម្មជននយោបាយសង្គមនិងប្រជាពលរដ្ឋលោកស្នើទៅមេដឹកនាំគណៈបកកណ្ដាលអំណាចបញ្ឈប់ការប្រើប្រាស់សារបំផិតបំភ័យគំរាមកំហែងនិងពាក្យអសរោះទៅលើសកម្មជននយោបាយនិងសកម្មជនសង្គមហើយងាកមកប្រគល់ប្រជែងស្មើមុខគ្នាដោយត្រឹមត្រូវសេរីនិងយុត្តិធម៌ក្នុងនាមអ្នកនយោបាយខ្មែរដូចគ្នាគួរតែយើងថាធ្វើនយោបាយប្រកបទៅដោយសិលធម៌ខ្ពស់ជាវាងការប្រើសារឲ្យប៉ះពាល់អារម្មណ៍ទៅដល់ថាប្រជាពលរដ្ឋក៏ដូចជាសកម្មជននយោបាយបើស្ថានភាពនេះมันបានធ្វើការកែលម្អទេធ្វើឲ្យដំណើរការពេលបោះឆ្នោតនៅ2027 2028ខាងមុខនេះយើងចាត់ទុកថាដំណើរការបោះឆ្នោតនោះមិនសេរីមិនត្រឹមត្រូវអនុទេវត្តអាស៊ីសេរីមិនអាចសុំការបំភ្លឺជុំវិញរឿងនេះពីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានទេនៅថ្ងៃទី15ខែមិថុនាដោយទូរស័ព្ទចូលតែគ្មានអ្នកទទួល
មន្ត្រីបកប្រឆាំងនិងអ្នកឃ្លាំមើលលើកឡើងថាការប្រើមន្ត្រីនិងក្រុមអតីតគណៈបកប្រឆាំងទៅអូសទាញសកម្មជនបកប្រឆាំងនៅពេលនេះដោយសារតែលោកហ៊ុនសែនមិនទុកចិត្តលើសមត្ថភាពកូនប្រុសរបស់លោកគឺលោកហ៊ុនម៉ាណែតថាអាចនឹងយកឈ្នះគណៈបកប្រឆាំងនៅពេលបោះឆ្នោតឆ្នាំ2027និងឆ្នាំ2028ខាងមុខពួកគេចាត់ទុកសារលោកហ៊ុនសែននេះថាជាភ័ស្តុតាងបញ្ជាក់ថាការបោះឆ្នោតខាងមុខមិនសេរីនិងយុត្តិធម៌គណៈការដឹកនាំរបស់លោកនិងកូនប្រុសគឺលោកហ៊ុនម៉ាណែតពោពេញទៅដោយអំពើពុករលួយអយុត្តិធម៌សង្គមរំលោភសិទ្ធិមនុស្សបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងបញ្ហាអសន្តិសុខសង្គមជាដើមខ្ញុំខណ្ឌលក្ខណាវុទ្ធុអាស៊ីសេរីលោកនៃនាងជាទីមេត្រីក្រៅពីការតាមដានកម្មវិធីផ្សាយរបស់វុទ្ធុអាស៊ីសេរីនៅតាមបណ្ដាញសង្គម Facebook YouTube និង Telegram លោកនៃនាងក៏អាចតាមដានកម្មវិធីអ្នកកណ្ដាលអំណាចអត់ទៅលំអៀងបកប្រឆាំងបកកណ្ដាលអំណាចទេគេធ្វើត្រឹមត្រូវទាំងអស់គ្នាជាខ្មែរនៅក្រមការគោរពច្បាប់ហើយអត់មានទៅបញ្ជាកាន់ជើងខាងណាដែលជាបករបស់ខ្លួនហ្នឹងមិនត្រឹមត្រូវតាមច្បាប់ទេខុសយុត្តិធម៌ក្នុងសង្គមដូច្នេះបកកណ្ដាលអំណាចទៅគុំលំអៀងពីណាធ្វើខុសដាក់ទណ្ឌកម្មនៅហ្នឹងអត់ទៅបិបប្រឆាំងក្តីបកមិនប្រឆាំងក្តីអាហ្នឹងបានត្រឹមត្រូវអត់លំអៀងទៅរកស្អីហ្នឹងបានគ្រប់គ្រងត្រឹមត្រូវតាមច្បាប់ទម្លាប់ពោនឹងទៅអនុវត្តតាមហ្នឹងផ្សាយរបស់យើងនៅតាមរយៈបណ្ដាញ Instagram បានដែរតាមរយៈតំណ link ដែលមានអាសយដ្ឋាន www.instagram.com/rfa ខ្មែរអាស៊ីសេរីបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីឲ្យលោកអ្នកនាងងាយស្រួលតាមដានកម្មវិធីផ្សាយរបស់អាស៊ីសេរីគ្រប់ពេលវេលានិងគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទរបស់លោកអ្នកនាងបាទសូមអរគុណបាទលោកអ្នកនាងជាទីមេត្រីពាក់ព័ន្ធទៅនឹងបញ្ហាគ្រឿងស្រវឹងឯនេះវិញមន្ត្រីសង្គមស៊ីវិលលើកឡើងថាបញ្ហាដែលធ្វើឲ្យអ្នកសេពគ្រឿងស្រវឹងកើនឡើងកាន់តែច្រើនគឺដោយសារតែរដ្ឋាភិបាលគ្មានច្បាប់គ្រប់គ្រងផលិតផលគ្រឿងស្រវឹងស្របពេលជាមួយគ្នានេះរដ្ឋាភិបាលក៏មិនបានពន្យល់ឲ្យមានច្បាប់បែបនេះដែរបាទលោកយុនសាមៀនរាយការណ៍ព័ត៌មាននេះមន្ត្រីអង្គការសង្គមស៊ីវិលជំរុញឲ្យរដ្ឋាភិបាលពន្យល់ច្បាប់ស្តីពីការគ្រប់គ្រងផលិតផលគ្រឿងស្រវឹងដើម្បីទប់ស្កាត់ការប្រើប្រាស់គ្រឿងស្រវឹងហួសកម្រិតធ្វើឲ្យប៉ះពាល់ដល់សុខភាពនិងបង្កអសន្តិសុខក្នុងសង្គមការលើកឡើងនេះធ្វើឡើងបន្ទាប់ពីមានរបាយការណ៍របស់ក្រុមហ៊ុនស្រាវជ្រាវឈ្មោះ Astute Analytica ជាស្ថាប័នវិភាគរបាយការណ៍អន្តរជាតិបានព្យាករណ៍ថាទីផ្សារស្រាបៀរនៅកម្ពុជានឹងកើនឡើងដល់ទំហំទឹកប្រាក់ជាង2000លានដុល្លារនៅឆ្នាំ2032គណៈពលរដ្ឋកម្ពុជាម្នាក់ផឹកស្រាបៀរជាមធ្យមអស់ជាង57លីត្រក្នុងមួយឆ្នាំក្រុមហ៊ុនស្រាវជ្រាវ Astute Analytica ដែលមានមូលដ្ឋាននៅទីក្រុង New Delhi ប្រទេសឥណ្ឌារកឃើញថាទីផ្សារស្រាបៀរនៅកម្ពុជាមានទំហំទឹកប្រាក់1000លានដុល្លារនៅក្នុងឆ្នាំ2023ហើយតម្លៃទីផ្សារស្រាបៀរនេះត្រូវបានគេព្យាករណ៍ថានឹងកើនឡើងចំនួនជាង2000លានដុល្លារនៅឆ្នាំ2032ខាងមុខដែលគិតជាភាគរយប្រមាណ 9% អ្នកស្រាវជ្រាវបង្ហាញថារយៈពេលជាច្រើនឆ្នាំមកនេះពលរដ្ឋកម្ពុជាម្នាក់ផឹកស្រាបៀរជាមធ្យមកើនឡើងជាង2លីត្រក្នុងឆ្នាំ2005ដល់ជាង57លីត្រនៅឆ្នាំ2024មូលហេតុចំនួន2ដែលធ្វើឲ្យទីផ្សារស្រាបៀរមានការកើនឡើងយ៉ាងឆាប់រហ័សគឺការផ្សព្វផ្សាយពាណិជ្ជកម្មតាមរយៈផ្ទាំងប៉ាណូតាមបណ្ដាញសង្គមក្លឹបកំសាន្តនិងកត្តាច្បាប់ធូររលុងជុំវិញរឿងនេះប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយងកំឯងប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី15ខែមិថុនាថាលោកសោកស្ដាយដែលកម្ពុជាជាប្រទេសដែលសម្បូរពលរដ្ឋផឹកគ្រឿងស្រវឹងច្រើនបែបនេះលោកបន្តថាការផឹកស្រាបៀរមិនត្រឹមតែប៉ះពាល់ដល់សុខភាពទេប៉ុន្តែវាអាចបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍តាមផ្លូវនិងការប្រើប្រាស់អំពើហិង្សាក្នុងគ្រួសារទៀតផង
ហើយបើសិនថាទេយើងនៅតែអត់មានការដាក់កម្រិតណាមួយទេគឺគ្រោះថ្នាក់ទៅថ្ងៃក្រោយនឹងវានឹងកើតឡើងមានទំហំកាន់តែធំបាទជាមួយគ្នានោះគឺយើងអ្វីដែលសំខាន់គឺយើងចង់ឃើញការតម្លើងពន្ធបាទការវិធីដែលគេធ្វើគឺការតម្លើងពន្ធនឹងបាទឆ្លើយតបទៅនឹងរឿងនេះអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មលោកប៉ែតសុវិជាថ្លែងថាលោកមិនទាន់ទទួលបានរបាយការណ៍នេះនៅឡើយទេលោកបន្តថាក្រសួងពាណិជ្ជកម្មកំពុងពិចារណាដាក់ចេញនៅបទដ្ឋានគតិយុត្តមួយចំនួនដើម្បីកំណត់អាយុអ្នកប្រើប្រាស់គ្រឿងញៀនទីមួយចំពោះក្រសួងពាណិជ្ជកម្មយើងកំពុងតែរៀបចំសេចក្តីព្រាងលិខិតបទដ្ឋានគតិយុត្តមួយទាក់ទងនឹងការកំណត់អាយុអបបរមាសម្រាប់អ្នកដែលមានសិទ្ធិពេញស្រាពេញនឹងពេលវេលាច្បាស់លាស់មួយបានន័យថាមិនមែនជាតែយ៉ាងណាមានជឿថាការអនុវត្តនេះមានដូចឆាយនៅប្រទេសកាហ្វេទៀតណាអ្នកប្រឹក្សាយោបល់ផ្នែកអភិវឌ្ឍផ្នែកគណិតនិងការស្រាវជ្រាវលោកសេកសុជាតិសង្កេតឃើញថាថៅកែរោងចក្រផលិតស្រាបៀរមួយចំនួនមានទំនាក់ទំនងស្និទ្ធជាមួយរដ្ឋាភិបាលដូច្នេះលោកថាបញ្ហានេះជាឧបសគ្គរារាំងដល់ការអនុវត្តច្បាប់លោកបន្តថាដើម្បីអាចរឹតបន្តឹងទៅអ្នកផលិតនិងអ្នកប្រើប្រាស់គ្រឿងស្រវឹងរដ្ឋាភិបាលគួរតែដាក់ចេញនូវច្បាប់ស្តីពីការគ្រប់គ្រងផលិតផលគ្រឿងស្រវឹងឲ្យបានឆាប់រហ័សបើសិនជារដ្ឋាភិបាលគិតគូរទៅដល់សុខភាពសាធារណៈហើយនិងសុខភាពរបស់មនុស្សទូទៅនៅក្នុងសង្គមរបស់យើងគួរតែដាក់ចេញនូវគោលនយោបាយកាត់បន្ថយការសេពគ្រឿងស្រវឹងក៏ដូចជាការតម្លើងពន្ធគ្រឿងស្រវឹងនឹងឲ្យខ្លាំងហើយធ្វើការលុបបំបាត់ការផ្សព្វផ្សាយផ្លាកសញ្ញាឬក៏ស្លាកសញ្ញានៅតាមដងផ្លូវសាធារណៈហើយនឹងគ្រប់រូបភាពទាំងអស់មិនថានៅលើបណ្ដាញសារព័ត៌មាននៅលើកម្មវិធីបដាលកម្មវិធីផ្សេងៗទៀតមន្ត្រីអង្គការសង្គមស៊ីវិលស្នើឲ្យរដ្ឋាភិបាលបង្កើតច្បាប់និងរដ្ឋបិទការផ្សព្វផ្សាយស្រាបៀរហួសហេតុជាពិសេសត្រូវចាត់វិធានការលើម្ចាស់ក្រុមហ៊ុនស្រាបៀរណាដាក់រង្វាន់ក្នុងក្រវិលកំប៉ុងស្រាបៀរដើម្បីទាក់ទាញអតិថិជនឲ្យផឹកពួកគាត់បារម្ភថាការអូសទាញប្រជាពលរដ្ឋឲ្យទទួលទានគ្រឿងស្រវឹងកាន់តែខ្លាំងនឹងបង្កឲ្យមានវិបត្តិសង្គមនៅថ្ងៃមុខខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីប្រធានាទី Washingtonបាទលោកនាងជាទីក្នុងបន្ទាល់សិល5ហ្នឹងសារាហ្នឹងមានទោសធ្ងន់ជាងគេព្រោះហ្នឹងជាទីតាំងនៃសេចក្តីប្រមាទការផឹកវែងហើយនាំសារអាក្រក់ឲ្យបោះការងារល្អល្អមិនមានទេដូច្នេះគួរធ្វើច្បាប់រឿងសារាហ្នឹងឲ្យខ្លាំងព្រោះឲ្យដាក់ទណ្ឌកម្មដល់ក្រុមហ៊ុនផលិតស្រាណាដែលលើកតម្កើងស្រាថាឲ្យដើម្បីបញ្ចុះបញ្ចូលឲ្យរាជខ្មែរផឹកកាន់តែច្រើនឡើងទៅដាក់ទណ្ឌកម្មឲ្យទៅហាមឃាត់កុំឲ្យធ្វើការលើកទឹកចិត្តបែបណាមួយដើម្បីបង្ខំឲ្យផឹកស្រាពោះនឹងទៅអាជ្ញាធរនឹងទៅមើលឃើញបែបម៉េចទៅធ្វើអញ្ចឹងអានឹងបានការពៀផលប្រយោជន៍របស់ជាតិក៏មកការផឹកស្រាកាន់តែច្រើនឡើងច្រើនឡើងមនុស្សអង្វេងស្មារតីជាពិសេសយុវជនអង្វេងស្មារតីកាន់តែច្រើនឡើងច្រើនឡើងហើយគ្រោះថ្នាក់ចរាចរណ៍កាន់តែមានច្រើនឡើងហើយតែគ្រោះថ្នាក់ទៅបន្ទុកនៅលើក្រសួងសុខាភិបាលចំណាយលុយដើម្បីព្យាបាលរោគនឹងបងនឹងសំខាន់នឹងតបន្តិចទៀតកាលពីយប់ថ្ងៃទី14ឈានចូលថ្ងៃទី15មិថុនាអាជ្ញាធរបានឃាត់ខ្លួនមនុស្សចំនួនជិត200នាក់នៅក្នុងពេលចូលបង្ក្រាបក្លឹបកំសាន្តប៉ៅលីជីងដែលស្ថិតនៅរាជធានីភ្នំពេញពាក់ព័ន្ធទៅនឹងការលួចបំរើសេវាផ្លូវភេទមន្ត្រីសង្គមស៊ីវិលស្នើអាជ្ញាធរបន្តចុះត្រួតពិនិត្យតាមកន្លែងកំសាន្តនិងស្រាវជ្រាវរោគមេខ្លោងនៅពីក្រោយរឿងទាំងនេះបាទលោកថាថៃរាយការណ៍ព័ត៌មាននេះពិស្ដាអញ្ញាធននៃអគ្គនាយកដ្ឋានប្រឆាំងការជួញដូរមនុស្សនិងការពារនីតិជននៃក្រសួងមហាផ្ទៃនិងអញ្ញាធនមូលដ្ឋានបានឃាត់ខ្លួនមនុស្សជិត200នាក់នៅទីតាំងក្លឹបកំសាន្តឈ្មោះប៉ាវលីជីងស្ថិតនៅសង្កាត់បង្កក់2ខណ្ឌទួលគោករាជធានីភ្នំពេញកាលពីយប់ថ្ងៃទី14ឈានចូលថ្ងៃទី15ខែមិថុនាការចុះបង្ក្រាបក្លឹបកំសាន្តនេះធ្វើឡើងបន្ទាប់ពីអញ្ញាធនបានស៊ើបអង្កេតនិងបានរកឃើញថាក្លឹបកំសាន្តប៉ាវលីជីងបានលួចបង្កប់សេវាបម្រើផ្លូវភេទអញ្ញាធិបតេយ្យបានបញ្ជូនជនសង្ស័យនឹងវត្ថុតាងមួយចំនួនទៀតទៅកាន់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដើម្បីបន្តនីតិវិធី
វិទ្យុអាស៊ីសេរីនៅមិនទាន់អាចទាក់ទងអ្នកនាំពាក្យស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកសានសុកសីហាដើម្បីសូមការបំភ្លឺបន្ថែមជុំវិញបញ្ហានេះបាននៅឡើយទេនៅថ្ងៃទី15ខែមិថុនាទាក់ទងនឹងបញ្ហានេះប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនឹងសន្តិភាពលោកយងកំឯងប្រវិទ្យុអាស៊ីសេរីថាកន្លងទៅលោកសង្កេតឃើញថាអាជ្ញាធរបានចុះបង្ក្រាបក្លឹបកំសាន្តជាបន្តបន្ទាប់ក៏ប៉ុន្តែលោកពុំទាន់ឃើញអាជ្ញាធរចាត់ឲ្យមន្ត្រីជំនាញចុះត្រួតពិនិត្យជាប្រចាំនៅតាមកន្លែងកំសាន្តទាំងនោះដើម្បីកែលម្អលក្ខខណ្ឌការងារនិងទប់ស្កាត់បទល្មើសផ្សេងៗនៅឡើយទេពេលដែលក្លឹបកំសាន្តមួយមួយបានដំណើរការហ្នឹងអាជ្ញាធរគួរចុះធ្វើការត្រួតពិនិត្យទៅចុះធ្វើថាចុះធ្វើ monitor ណាឲ្យដើម្បីកែលម្អចំណុចខ្វះខាតរបស់គាត់ខ្លះតែខ្ញុំថាបើសិនអាចធ្វើចឹងបានវាប្រសើរជាងការទៅឈានទៅដល់ការបង្ក្រាបនៅថ្ងៃក្រោយហ្នឹងណាបាទចឹងដើម្បីជួយតម្រែតម្រង់គាត់ទៅបើសិនជាថាចង់ឲ្យក្លឹបកំសាន្តចង់ឲ្យអីហ្នឹងដំណើរការត្រឹមត្រូវកុំទៅរោស៊ីខុសច្បាប់អីដែលធ្វើឲ្យជាអត្តពលអាក្រក់ដល់សង្គមទោះជាយ៉ាងណាករណីបង្ក្រាបក្លឹបកំសាន្តទាំងនេះអញ្ញាធិការគម្រោងខាត់ខ្លួនឬមិនបង្ហាញអត្តសញ្ញាណម្ចាស់ក្លឹបកំសាន្តទាំងនោះឡើយក៏ប៉ុន្តែអញ្ញាធិការបែរជាខាត់ខ្លួនតែយុវជនដែលចូលទៅកំសាន្តនៅក្នុងក្លឹបទាំងនោះមន្ត្រីអង្គការសង្គមស៊ីវិលស្នើដល់អញ្ញាធិការនិងស្ថាប័នពាក់ព័ន្ធឲ្យពង្រឹងការចុះត្រួតពិនិត្យកន្លែងកំសាន្តនានាជាប្រចាំដើម្បីទប់ស្កាត់បទល្មើសជួញដូរផ្លូវភេទនិងបញ្ហាគ្រឿងញៀនជាដើមព្រមទាំងជំរុញដល់តុលាការឲ្យផ្តន្ទាទោសមេខ្លងនៅពីក្រោយបទល្មើសទាំងនោះឲ្យបានតឹងរ៉ឹងខ្ញុំថាថៃពីទីក្រុងមែលប៊នលូណានៀងកំអាប់ក្លឹបមិនស្អាតក៏មិនស្អាតប៉ុនប្រឡំរោស៊ីរោងភេទពោះអាហ្នឹងទៅសង្កេតគ្រប់ក្លឹបមិនស្អាតទាំងអស់ពោះក្នុងប្រទេសកម្ពុជាទាំងមូលពោះក្លឹបណាប្រកួតខុសអញ្ចឹងទៅលុបចោលលុបអញ្ញាបាននឹងចោលអូហើយបើនៅកំពង់ស្នាប់ទេទៅដាក់ទណ្ឌកម្មសំខាន់ថាទណ្ឌកម្មនឹងដាក់ឲ្យមួយរៀងចាលបើមិនដាក់ទណ្ឌកម្មទេអត់រៀងចាលទេបើធូច្បាប់ធូពេកមនុស្សនៅប្រពុតអកនៅតែក្រក់ដែរបើមិនពោមកែខ្លួនទេទៅដាក់ទណ្ឌកម្មក្លឹបកំសាន្តដែរតែពង្វែទៅជាកន្លែងរួមភេទទៅវិញព្រោះហ្នឹងទៅរត់ទៅដាក់ទណ្ឌកម្មឲ្យខ្លាំងព្រោះពងស្ដាប់ការផ្សាយរបស់ Virtu Azisiri ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកអគ្គលេខាធិការដ្ឋាននៃអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនឲ្យដឹងថាបច្ចុប្បន្ននេះឥទ្ធិពលគ្រឿងញៀនកំពុងបង្កផលប៉ះពាល់ដល់យុវជននិងប្រជាពលរដ្ឋខ្មែរប្រមាណជាង 23,000 នាក់នៅទូទាំងប្រទេសសង្គមស៊ីវិលក៏បានរកឃើញដែរថាបញ្ហាគ្រឿងញៀនក្រៅតែពីការបំផ្លាញសុខភាពរបស់អ្នកប្រើប្រាស់ហើយនោះវាក៏បង្កឲ្យមានអំពើហិង្សាអសន្តិសុខនិងបំផ្លាញធនធានមនុស្សដែលកំពុងរស់នៅតាមសហគមន៍ជាច្រើនបាទសំឡងអ្នកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍នេះពឹស្ដានៅពេលបន្តិចទៀតនេះបាទលោកអ្នកនាងជាទីមេត្រីយើងងាកមកចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងបញ្ហាប្រព័ន្ធធារាសាស្ត្រឯនេះវិញអ្នកខ្លំមើលលើកឡើងថាគម្រោងប្រព័ន្ធធារាសាស្ត្ររំដោះនឹងពងវៀងទឹកស្ទឹងព្រែកថ្នោតរបស់រដ្ឋាភិបាលដែលប្រើប្រាស់កញ្ចប់ថវិកាជាង400លានដុល្លារនោះគឺជាការចំណាយដ៏ច្រើនដែលមិនសមស្របទៅនឹងទំហំនោះឡើយThe following program is in Khmer. Nǐ jī kān bì tì psài wě qiú a zì sè réi. Nǐ jī kān bì tì psài ruo bā wě qiú a zì sè réi jiē piā sā khmài. Wě qiú a zì sè réi sōm sva kum lūk nà niēng tiāng ɔ pì ruat thiānī Washington nèi sa hà ruat Amerik.
បាទប្រធានវ៉ាស៊ីនតោនខ្ញុំបាទទីនសាការីយ៉ាសូមជម្រាបសួរលោកនាងកញ្ញាទាំងអស់ជាទីមេត្រីខ្ញុំបាទសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃអង្គារ12កើតខែចេសឆ្នាំរោងឆស័កពុទ្ធសករាជ2568ឬថ្ងៃទី18ខែមិថុនាគ្រិស្តសករាជ2024បាទជាដំបូងនេះសូមអញ្ជើញលោកនាងកញ្ញាស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាការដូចតទៅប្រជាប្រដ្ឋទាមទារឲ្យសមត្ថកិច្ចចាត់ការតាមច្បាប់លើអង្គការស្រីស៊ីណាដែលប្រើកំភ្លើងបាញ់ឲ្យបរិវត្តស្លាប់នឹងរងរបួសគ្រូសាស្ត្រជរងគ្រូដល់ប៉ូលីសវាយដំនៅខេត្តបន្ទាយមានជ័យអំពីលនីវរកយុទ្ធធរបាទវិទ្យការនីតិវិទ្យាអ្នកស្ដាប់វិទ្យុអសរីនៅយប់នេះនឹងជជែកពិភាក្សាជុំវិញរឿងថាតើលោកហ៊ុនសែនមិនទុកឱកាសឲ្យកូនគឺលោកហ៊ុនម៉ាណែតប្រើសមត្ថភាពប្រកបបច្ចេកទេសនយោបាយតាមផ្លូវច្បាប់តែបែរជាលោកបន្តគំរាមកំហែងនិងប្រើហិង្សាលើបកប្រឆាំងរួមនឹងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតមានតាមជាគឺមានគឺមានទៅទៅតែរឹតបន្តឹងឲ្យខ្លាំងគ្រឿងញៀននឹងបងមានន័យតែខ្មែរទេសកលលោកមកទៅសំណិតសម្ងងចាប់មកណាបលិទ្ធណាជូនដូនផឹកអីដាក់ទរកម្មឲ្យធ្ងន់នៅគឺងារនឹងពួកគាត់ខូចសតិស្មារតីយុវជនទៅសំខាន់ណាគេកំចាត់ជាសាធារណៈហើយប្រទេសហ្វីលីពីនមានយុទ្ធបាញ់ចោលបងបងតែជួបគឺយើងបាញ់ចោលច្រើនកាលប្រធាននេះសម្ដីមុននោះព្រោះឯខ្មែរទៅព្រោះមិនបាញ់ចោលទេក៏បន្តឲ្យខ្លាំងគឺច្បាប់ដាក់បន្តខ្លាំងដាក់ទណ្ឌកម្មខ្លាំងនឹងបានគឺងារនឹងអាចថយទៅវិញបងYou're listening to Radio Free Asia.The following program is in Khmer. Nǐ chi càm bì tiệp xáy vệt chú a zì sê rây. Nǐ chi càm bì tiệp xáy rô bọc vệt chú a zì sê rây chia phía xa Khmer. Vệt chú a zì sê rây xôm xoá cùm lúc nền yên tàng ớ Pì rọt thê ni Washington nây xa hà rọt Amerik.ពីរដ្ឋធានី Washington ខ្ញុំបាទហុំចម្រើនសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃសុក្រ8កើតខែចេឆ្នាំរោងឆស័កពុទ្ធសករាជ2005ច្បាប់តែបែរជាលោកបន្តគំរាមកំហែងនិងប្រើហិង្សាលើបកប្រឆាំងរួមនឹងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតនៅទីមិត្តរៃជាបន្តទៅនេះខ្ញុំបាទទីនសាការីយ៉ាសូមជូនព័ត៌មានពុស្ដាប្រជាពលរដ្ឋស្នើដល់អាជ្ញាធរឲ្យស្វែងរកប្រភពកំភ្លើងដែលខ្មាំងកំភ្លើងមានងារជាអង្គការគឺលោកស្រីស៊ីណាយកទៅបាញ់មនុស្សបណ្ដាលឲ្យស្លាប់2នាក់និង2នាក់ទៀតរងរបួសកាលពីថ្ងៃទី17មិថុនានៅក្នុងបរិយាពេញហួតបឹងស្នោស្ថិតនៅក្នុងខណ្ឌច្បារអំពៅរាជធានីភ្នំពេញបាទសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានាពេលបន្តិចទៅនេះកម្មវិធីវិទ្យុអេស៊ីស្រីសម្រាប់ទូរស័ព្ទដៃអាចឲ្យលោកអ្នកនាងអានអត្ថបទទស្សនាវីដេអូជាអុកណាអុកញ៉ាណាស្រីស្រីផងប្រើកំភ្លើងបាញ់មនុស្សឲ្យស្លាប់ពីរនាក់ទៅរបួសខ្លះទៀតបងនឹងទៅចាប់ប្រន្ទាទោសបងតាមច្បាប់ហើយកំភ្លើងមកពីណាកំភ្លើងនោះគឺរស់ស្វែងរកការពិតដើម្បីកំចាត់គឺធ្វើដល់អង្គការទៅបាញ់គេស្លាប់ទៅដាក់ទណ្ឌកម្មទៅធ្ងន់បងពេលស្ដាប់ការផ្សាយផ្ទាល់ដោយឥតគិតថ្លៃនិងដោយគ្មានការរំខានដើម្បីអាននិងទស្សនាមេតិការថ្មីថ្មីពី VTU Azisari លោកអ្នកនាងគ្រាន់តែចុចបាល់កម្មវិធីរបស់ VTU Azisari ដែលបានដំឡើងរួចរាល់លើទូរស័ព្ទដៃរបស់លោកអ្នកនាងប្រសិនបើលោកអ្នកនាងចង់ស្ដាប់ការផ្សាយផ្ទាល់ឬការផ្សាយចាស់ចាស់សូមចុចលើប៊ូតុងរូបវិទ្យុដែលស្ថិតនៅផ្នែកខាងក្រោមនៃកម្មវិធីជាការស្ដាយបាទ
លោកនាយកទីមេត្រីអតីតប្រធានអង្គការចលនាមេដាធម្មជាតិលោកអាឡិចគឺជាតួអង្គមួយដ៏សំខាន់ដែលតុលាការចាប់ប្រកាន់ពីបទរួមគំនិតក្បត់និងប្រមាថព្រះមហាក្សត្រតុលាការក៏បានទាញយកករណីអាឡិចទៅភ្ជាប់យុវជនចលនាមេដាធម្មជាតិនិងសកម្មជនបរិស្ថានចំនួន9នាក់ផ្សេងទៀតសវនាការចំនួន4លើកមកនេះអាឡិចមិនបានចូលរួមក្នុងសវនាការនេះទេបើទោះបីជាលោកចង់ទៅចូលរួមក្នុងសវនាការនេះក៏ដោយក៏ក្រសួងមហាផ្ទៃមិនអនុញ្ញាតឲ្យលោកវិលចូលកម្ពុជាវិញដែរតើអាឡិចមានប្រតិកម្មបែបណាចំពោះការចាប់ប្រកាន់របស់តុលាការនេះបាទសូមលោកនេះរងចាំទស្សនាបទសម្ភាសន៍រវាងខ្ញុំបាទនិងអាឡិចនាពេលបន្តិចទីនេះបាទសូមអរគុណបាននរិទ្ធីមិត្តក្រុមអ្នកខ្លោមើលស្ថានភាពនយោបាយលើកឡើងថារយៈពេល7មួយឆ្នាំមកនេះអតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែនទទួលបានជោគជ័យលើផែនការផ្ទេរអំណាចតកូលទាំងស្រុងហើយក៏ហក់ទៅច្បាមយកអំណាចជាប្រធានប្រសិទ្ធិថែមទៀតផងបើទោះបីជាបែបនេះក្តីក៏លោកហ៊ុនសែនហាក់នៅមិនទាន់ស្ងប់ចិត្តនៅឡើយលោកនៅតែជាតួអង្គកាចផ្នែកនយោបាយហិង្សាដដែលដោយលោកប្រាយយុទ្ធសាស្ត្រសម្លុតគម្រេចកំហាយនឹងមកជាឲ្យប្រើអំពើហិង្សាលើមន្ត្រីគណៈបកប្រឆាំងជាដើមតើហេតុអ្វីបានជាលោកហ៊ុនសែនបន្តឱកាសឲ្យកូនកលហមណែតប្រើសមត្ថភាពប្រកបប្រជែងជាជាងលោកចេញមកគម្រេចកំហាយសម្លុតអ្នកនយោបាយប្រឆាំងទៅវិញបាទសូមលោកនាងរងចាំទស្សនានៃទេវវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលនឹងជជែកអំពីបញ្ហានេះនាពេលបន្តិចទៀតនេះលោកនាងក៏អាចបញ្ចេញមតិយោបល់ឬសួរសំណួរមកកាន់វេទិការបស់យើងដែលនៅពេលដែលយើងកំពុងតែផ្សាយផ្ទាល់នៅពេលនេះក្រុមការងាររបស់យើងនឹងតាក់ទងទៅលោកនាងវិញបាទសូមអរគុណបាទលោកនាងទីមេត្រីមុននឹងលោកនាងបានស្ដាប់សេចក្តីរាយការណ៍ថាតើហេតុអ្វីខ្លះបានជាអង្គញាស្រីស៊ីណានឹងបាញ់សម្លាប់មនុស្សដល់12នាក់នៅខាងច្បារអំពៅនៅបរិយាពេញហួតនឹងឥឡូវយើងងាកមកមើលរឿងមួយទៀតប្រជាពលរដ្ឋក៏ទាមទាររយុទ្ធធរដែរដោយសារតែមេនាយប៉ោះប៉ូលីសនឹងប្រើអំពើហិង្សាលើប្រជាពលរដ្ឋមន្ត្រីសង្គមស៊ីវិលនិងគ្រូសាស្ត្រចុះក្នុងក្រុមអំពីនីយឲ្យតុលាការខេត្តបន្ទាយមានជ័យអនុវត្តច្បាប់លើមេប៉ោះនិងនាយរងប៉ោះនគរបាលឃុំអូ3ជាន់ករណីប្រើអំពើហិង្សាលើយុវជន2នាក់ដោយខុសច្បាប់និងបំពានក្រមសីលធម៌និងបំពានក្រមសីលធម៌នគរបាលបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីសុជីវីអំពីរឿងនេះការអំពាវនាវនេះធ្វើឡើងបន្ទាប់ពីនាយប៉ោះនគរបាលឃុំអូ3ជាន់លោកនងសំរាំងនិងនាយរងប៉ោះលោករងច័ន្ទរងបានប្រើអំពើហិង្សាទៅលើយុវជន2នាក់បណ្ដាលឲ្យរបួសធ្ងន់ដោយត្រូវសម្រាប់ព្យាបាលជាច្រើនខែម្ដាយជនរងគ្រោះលោកស្រីឆេងសុខីប្រាវិទ្យូអាស៊ីសេរីនៅថ្ងៃទី18ខែមិថុនាថាក្រោយពីកើតហេតុភ្លាមភ្លាមលោកស្រីបានប្តឹងទៅអធិការនគរបាលស្រុកអូជ្រៅដើម្បីរកយុត្តិធម៌ប៉ុន្តែអស់រយៈពេលជាច្រើនខែមកនេះនៅមិនទាន់មានចំណាត់ការនៅឡើយទេប្រការនេះធ្វើឲ្យលោកស្រីសម្រេចដាក់ពាក្យប្តឹងទៅតំណាងអัยការខេត្តបន្ទាយមានជ័យបន្តទៀតដើម្បីទាមទារឲ្យនគរបាលទាំងពីររូបនេះទទួលខុសត្រូវចំពោះមុខច្បាប់ខ្ញុំចូលការស្អាតស្អំរបស់កូនខ្ញុំដែរកូនខ្ញុំធ្វើកណ្ដាលដៃប៉ុណ្ណឹងវាដល់ថ្នាក់វាយតបតាមផ្លូវលើកបងចឹងធ្វើដូចអយុធធម៌ពេកវាលើកពីអ្នកស្លាប់មនុស្សទៀតណាវាយកូនខ្ញុំហើយលើកបោះហើយបងវាយជាទឹកដល់ពេលចឹងដូចវាខូខើហួសចាវាអត់មានអីទៅខុសទេកណ្ដាលលើកដៃថ្ងៃសាធារណៈហើយមនុស្សថ្ងៃនោះជាថ្ងៃសុវ័យថ្ងៃចូលឆ្នាំស្ត្រីដដែលបន្ថែមថាការប្តឹងប្តល់នេះធ្វើឡើងក្រោយពីកូនប្រុសរបស់លោកស្រី2នាក់ឈ្មោះវាសនាចន្ទថាវ័យ26ឆ្នាំនិងឈ្មោះវាសនាចន្ទផាត់វ័យ22ឆ្នាំបានជិះម៉ូតូដើរលេងចូលឆ្នាំខ្មែរជាមួយមិត្តភ័ក្តិនៅតាមផ្លូវសាធារណៈដល់ខាងមុខទីស្នាក់ការគណបកប្រជាជនកម្ពុជាក្នុងស្រុកអូជ្រៅពួកគាត់ទាំងពីរនាក់ត្រូវបានមេប៉ោះនគរបាលឃុំអូបីជាន់លោកនងសំរាំងនិងនាយរងប៉ោះនគរបាលលោករងច័ន្ទរងប្រើហិង្សាដោយទះកំភ្លាញជាច្រើនដៃចាប់ទាត់ធាក់ត្រូវឆ្អឹងជំនីហើយចាប់ដាក់រថយន្តបញ្ជូនទៅប៉ោះនគរបាលឃុំអូបីជាន់លោកស្រីបន្តថាក្រោយពីយកកូនកូនរបស់លោកស្រីទៅឃុំខ្លួននៅប៉ោះនគរបាលឃុំអូបីជាន់រួចមកមេប៉ោះលោកនងសំរាំងបានវាយពួកគេនឹងដំបងឈើបណ្ដាលឲ្យបែកក្បាលហូរឈាមបែកប្រអប់ដៃរបួសរាងកាយនិងមានជំងឺផ្លូវចិត្តដោយសារតែភិតភ័យខ្លាំងជាមួយគ្នានេះមូលហេតុដែលនគរបាលទាំងនេះបង្កហិង្សាដោយសារតែកូនរបស់លោកស្រីលើកដៃធ្វើជាសញ្ញាអូខេនៅតាមដងផ្លូវសាធារណៈ Virtual Aziz Ray មិនទាន់អាចតបតសុំការបំភ្លឺរឿងនេះពីនាយប៉ោះនគរបាលឃុំអូបីជាន់លោកនងសំរាំង
និងនាយរងប៉ុស្តិ៍លោករងចន្ទរងបាននៅឡើយទេនៅថ្ងៃទី18ខែមិថុនាដោយទូរស័ព្ទហៅចូលតែគ្មានអ្នកលើករីឯស្នងការនគរបាលខេត្តបន្ទាយមានជ័យលោកសិតឡោះក៏មិនទាន់អាចតាក់ទងសុំការបំភ្លឺបានដែរនៅថ្ងៃដដែលនេះជុំវិញរឿងនេះអ្នកគ្រប់គ្រងការិយាល័យអង្គការលីកាដូប្រចាំខេត្តបន្ទាយមានជ័យដែលអង្កេតរឿងនេះលោកអិនគង្ជិតមានប្រសាសន៍ថាទង្វើរបស់នគរបាលទាំងពីររូបនេះជាអំពើល្មើសច្បាប់ព្រហ្មទណ្ឌនិងរំលោភសិទ្ធិមនុស្សដែលត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ដោយពលរដ្ឋដទៃទៀតដែរស្នើសុំឲ្យអាដាមអគ្គប្រញ្ញាអមសាឡាតូលោកពិនិត្យករណីនេះហើយត្រូវធ្វើការស្រាវជ្រាវដើម្បីដាក់ទោសទណ្ឌទៅលើមន្ត្រីនគរបាលណាដែលគាត់អនុវត្តទូនីតិប្រើហិង្សាទៅលើប្រជាពលរដ្ឋកាលណាបានដាក់ទោសទណ្ឌទៅដល់មន្ត្រីដែលគាត់អ្នកអនុវត្តច្បាប់ដែលគាត់ប្រព្រឹត្តកំហុសហើយប្រព្រឹត្តបទល្មើសព្រហ្មទណ្ឌវាជាគំរូល្អមួយទៀតសម្រាប់ឲ្យមន្ត្រីនគរបាលដទៃទៀតគាត់ខ្លាចរអាមន្ត្រីសង្គមស៊ីវិលរូបនេះចាត់ទុកទង្វើនេះថាផ្ទុយពីវិជាជីវៈនគរបាលដែលចែងថានគរបាលជាតិមិនត្រូវបង្កចំនួនប្រាហឹង្សានៅក្នុងអង្គភាពឬក្នុងពេលបំពេញបេសកកម្មស្រដៀងគ្នានេះដែរកាលពីខែមេសាឆ្នាំ2023អធិការរងស្រុកបាភ្នំខេត្តព្រៃវែងលោកសៀងប៊ុនណាល់បានប្រើកំភ្លើងខ្លីបាញ់ពលរដ្ឋម្នាក់បណ្ដាលឲ្យរបួសធ្ងន់ពេលចូលបង្ក្រាបកន្លែងប្រជុំមន់កាលពីថ្ងៃបុណ្យចូលឆ្នាំខ្មែរដែលបណ្ដាលឲ្យគ្រាប់កំភ្លើងបៀមជាប់ក្នុងខ្លួនជ្រៅធ្វើឲ្យជនរងគ្រោះរបួសធ្ងន់ពិការមួយជីវិតប៉ុន្តែមកដល់ពេលនេះជនសង្ស័យកំពុងថិតនៅក្រៅពន្ធនាគារនៅឡើយនេះខ្ញុំសុជីវីវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington ពូនៅកោបាលមិនត្រូវវេគេទេពូគឺកាត់ទោសខ្លួនឯងអត់មិនត្រូវកាត់ទោសខ្លួនឯងទេគាត់តែខត់គេទេអត់មិនត្រូវវេដំគេទេតែវេដំនេះទៅចាប់នគរបាលនឹងមន្ត្រីនគរបាលទៅកាត់ទោសពួកហ្នឹងបានរៀងហើយរៀបរៀងច្បាប់សិស្សពង្រៀនច្បាប់តើណែឯងមិនត្រូវធ្វើបាបជារាទេព្រោះគេអត់មានកំហុសអីមិនត្រូវកាត់ទោសគេទេគាត់គ្រាន់តែទៅខត់គេកំហុសទោសគ្នាអញ្ចឹងឬក៏ចាប់ឲ្យតុលាការនឹងជំរុំជំរះប៉ុណ្ណឹងអត់មានទៅវាយគេដំគេវាយដំគេទេគឺការប្រតិខុសរបស់នគរបាលជាតិត្រូវចាប់អប់រំនគរបាលហ្នឹងឲ្យចាប់ដាក់គុកហ្មងព្រោះអញ្ចឹងវាអត់រៀងទេព្រោះនៅធ្វើអាក្រក់ធ្វើបាបប្រជារាស្ត្រដល់ខុសច្បាប់អញ្ចឹងព្រោះមួយទៀតសភៅនឹងវិញនៅក្នុងសភៅនឹងចែកជាវគ្គរបស់អាកែវនឹងគឺគាត់ចាប់ផ្ដើមនិយាយអំពីរឿងជីវិតគាត់នៅរៀននៅឯស្រុកបន្ទាប់មកទៀតជីវិតឯកានៅភ្នំពេញបន្ទាប់មកទៀតក៏ហក់ចូលក្នុងវគ្គមួយដាក់នេះតែណាបាត់ទៀតរើឡើងវិញកុំឲ្យមានប្រើប្រាស់អំពើហិង្សាណាមួយឬក៏ការបណ្ដេញចេញដោយបង្ខំអានឹងជារឿងការរំលោភសិទ្ធិមនុស្សហើយវាជារូបភាពមួយមិនល្អមើលទេបាទអញ្ចឹងទៅគួរតែមានកំណែទម្រង់ណាមួយកុំឲ្យវាឃើញរូបភាពអាក្រក់មើលអញ្ចឹងតទៅទៀតណាបាទការលម្អិតមួយដែលនិយាយអំពីបណ្ដាញនិងប្រយោជន៍របស់លោកហេងសួរអំពីរឿងនាំពលករទៅក្រៅប្រទេសបាទកាលណានិយាយពីលោកហេងសួររដ្ឋមន្ត្រីក្រសួងកាងារគេតែតែនឹកឃើញទៅដល់សារសម្លេងបាយធ្លីអំពីគម្រោងការវាយធ្វើបាបនិងបង្កគ្រោះថ្នាក់ចរាចរណ៍លើប្រដ្ឋខ្មែរដែលធ្វើបាតកម្មពូតែមុននឹងជួបនៅព័ត៌មានទស្សនានេះខ្ញុំសូមជូននៅមេតិការព័ត៌មានសំខាន់ជាមុនសិនមានរឿងច្រើនណាស់មានរឿងច្រើនណាស់ខ្មែរអូជិះថយវិញព្រោះថ្ងៃនេះប៉ុណ្ណឹងចុះព្រោះការល្មើសច្បាប់ផ្សេងៗសូមឲ្យរដ្ឋចាត់ចែងឲ្យមានយុត្តិធម៌ក្នុងសង្គមទៅអនុវត្តច្បាប់គឺគណៈនីតិបញ្ញត្តិគឺ
ស្ថាប័ននីតិបញ្ញត្តិខាងរដ្ឋហ្នឹងត្រូវបង្ខំមនុស្សឲ្យអនុវត្តច្បាប់បើមិនអនុវត្តច្បាប់ទៅកាត់ទោសទៅយកទៅតុលាការកាត់ទោសពួកជាពិសេសប៉ូលីសទៅជាអ្នកអនុវត្តច្បាប់មិនទៅវាយពាររះទេវាមិនទាន់កាត់ទោសយើងទៅវាយគេកាត់ទោសខ្លួនគេចាប់ចងខ្លួនឯងកាត់ទោសប្រជាពលរដ្ឋវាយដំខ្លួនឯងហ្នឹងខុសច្បាប់ទាំងពោទាំងនេះលំមចាប់ឲ្យបណ្ដាមានតធាតព័ត៌មានចិត្តមានឯអំពើខូខើហើយការអនុវត្តច្បាប់អនុវត្តច្បាប់អត់ត្រឹមត្រូវពោលើសូមព្រមទៅចាប់ប៉ុណ្ណឹងចុះចាប់ប៉ុណ្ណឹងចុះទៅអឺអឺបើចប់ប៉ុណ្ណឹងខ្ញុំមកមកពួកមកមកពួកខ្ញុំមានអញ្ចឹងអឺអញ្ចឹងសូមចប់ប៉ុណ្ណឹងថ្ងៃនេះពួកសូមអរគុណ thank you